អូខេសួស្តីអ្នកគ្នាស្វាគមន៍កាន់វីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការចែកម្លែកមេរៀនមួយគឺរបៀបកំណត់ security នៅលើ PDF យើងមានថា PDF ហ្នឹងយើងឲ្យគេបានតែ view អ្នកគ្នាបានតែមើលយើងអត់ចង់ឲ្យគេ copy យើងអត់ចង់ឲ្យគេ print ឬក៏បើសិនបើ allow ឲ្យគេ print យើង allow ឲ្យគេមើល print ឯកសារអត់ច្បាស់សម្រាប់ឯកសារយើងវាច្បាស់ប៉ុន្តែយើងអាចកំណត់នៅពេលដែលគេ print ឲ្យអត់ច្បាស់បានចឹងអាទាំងអស់ហ្នឹងយើងអាចធ្វើនៅលើ file PDF របស់យើងបានអូខេដូចអ្នកនរគ្នាឃើញឯកសារនេះគឺបើសិនមកខ្ញុំចង់ធ្វើស្អីឧទាហរណ៍ថាខ្ញុំបិទនេះសិនបើសិនមកខ្ញុំចង់ edit អីវាមួយអូខេអញ្ចឹងអានេះគឺខ្ញុំអាចធ្វើការ edit វា require password ហើយឧទាហរណ៍បើសិនខ្ញុំចុច print ខ្ញុំឆែកមើលសិនអ្នកគ្នាពេលចុច print ក៏វា require password ដែរគឺវាឲ្យ print នេះនិយាយទៅអានេះគឺអត់បានធ្វើអីទេគឺបានតែ view ទេដោយសារខ្ញុំ encrypt វា password ហើយខ្ញុំ allow អត់ allow ឲ្យគេ print ឬក៏ edit ទេអូខេអញ្ចឹងរបៀបធ្វើម៉េចអូខេឥឡូវឧទាហរណ៍ថាខ្ញុំបិទឯកសារចោលខ្ញុំមានឯកសារមួយទៀតតាក់ទងទៅនឹងអីផ្សេងចាឥឡូវឧទាហរណ៍ថាឯកសារអានេះឧទាហរណ៍ខ្ញុំបើកមើលសិនអូនេះរៀងធំបន្តិចឯកសារនេះខ្ញុំបិទចោលតែតាមយកឯកសារ Microsoft Excel នេះក៏បានដែរអូខេជាមួយអានេះអ្នកនរបើសិនមកខ្ញុំចង់ធ្វើការ copy វាអីឧទាហរណ៍អូខេខ្ញុំអាចធ្វើការ copy បានឧទាហរណ៍ខ្ញុំ copy ដាក់ចូលក្នុងនេះអីវាអាចបានអូខេខ្ញុំចង់ edit អីក៏បានអូខេឬក៏ខ្ញុំចង់ print អីក៏បានអញ្ចឹងអ្វីដែលសំខាន់នៅពេលអ្នកគ្នាចង់បិទឲ្យគេធ្វើទីមួយអាហ្នឹងវាអាស្រ័យទៅលើ Adobe ឬក៏ Acrobat របស់អ្នកនរគ្នាអញ្ចឹងបើសិនមកអានេះគឺជា Adobe Acrobat DC របស់ខ្ញុំតែបើសិនមក Adobe របស់អ្នកគ្នាខុសត្រង់ទ្រាយអញ្ចឹងអ្នកគ្នាអាចចូល search កន្លែងនេះទៅវាយពាក្យថា password ទៅគឺវាចេញឲ្យអញ្ចឹង like របស់ខ្ញុំនៅកន្លែងនេះខ្ញុំយកពាក្យថា protect អូខេអញ្ចឹង protect កន្លែងហ្នឹងខ្ញុំអាចថា protect using password អូខេអញ្ចឹងខ្ញុំអាចធ្វើការឲ្យគេតែ view អ្នកឃើញទេអញ្ចឹងនៅពេលខ្ញុំឲ្យ user require user to enter for view អូខេ view អញ្ចឹងឥឡូវវាឲ្យខ្ញុំដាក់ password 1 2 3 4 5 6ទៅ1 2 3 4 5 6អូខេអ្នកគ្នា apply ប៉ុណ្ណឹងទៅអូខេប៉ុន្តែវាមានoption នៅខាងក្រោមទៀតឥឡូវខ្ញុំលះវាសិន apply សិនអូខេខ្ញុំបិទវាចោលខ្ញុំចូលវាម្ដងទៀតអូខេអ្នកគ្នាអញ្ចឹងនៅពេលដែលបើកមកគឺឯកសារហ្នឹងគឺវាជាប់ password ទេអញ្ចឹងដើម្បីដាក់ password លើ PDF អ្នកគ្នាធ្វើតាមវិធីដែលខ្ញុំប្រាប់មុនហ្នឹងអញ្ចឹង1 2 3 4 5 6ប៉ុន្តែនេះនៅពេលដែលខ្ញុំដាក់ password ហើយខ្ញុំចង់ធ្វើការអីក៏បានអ្នកគ្នាមានថាខ្ញុំចង់ធ្វើការ copy ខ្ញុំចង់ធ្វើការ edit គឺបានខ្ញុំចង់ print គឺបានមានថាហ្នឹងគឺខ្ញុំ restrict តែ password ទេប៉ុន្តែមួយទៀតគឺខ្ញុំអត់ចង់អញ្ចឹងទេខ្ញុំចង់ restrict password ហើយអត់ឲ្យគេ print ទៀតអូខេឥឡូវទីឲ្យគេស្គាល់ password អីរបស់យើងប៉ុន្តែគឺយើងបិទអត់ឲ្យគេ print អត់ឲ្យគេ edit ទេយើងត្រូវធ្វើម៉េចអូខេអញ្ចឹងអ្នកគ្នាចូលទៅ protect មិញដូចគ្នាអញ្ចឹងហើយអ្នកគ្នាយកពាក្យថា advanced option អញ្ចឹងកន្លែងនេះខ្ញុំយកពាក្យsecurity property អូខេអញ្ចឹងបន្ទាប់មកកន្លែងនេះវាបង្ហាញយើងឯអ្នកនេះឃើញទេ security policy មានថា print allow changing document allow សំណាក់ឃើញថា allow ទាំងអស់គឺអាហ្នឹងគឺយើងអត់បាន restrict ទាំងអស់ហ្នឹងឯងអញ្ចឹងអ្នកគ្នាចូលពាក្យថា change setting នេះមកអូខេអញ្ចឹង change setting អ្នកគ្នាមើលអ្វីសំខាន់នៅកន្លែងនេះ restrict editing printing of the document អញ្ចឹងអ្នកគ្នា restrict កន្លែងនេះមកអូខេ print allow ណាស់អញ្ចឹងអានេះមានថាយើងឲ្យគេ print នេះប៉ុន្តែបើសិនអ្នកគ្នាចង់ឲ្យគេ print ដែរប៉ុន្តែ low resolution អ្នកគ្នាយកអានេះមានថាយើងអាចអនុញ្ញាតឲ្យគេ print ដូចគ្នាប៉ុន្តែ print មកគឺវាចេញព្រាលអត់ច្បាស់ដូចឯកសារ original វាអញ្ចឹងអានេះខ្ញុំយកណានទៅខ្ញុំអត់ប្រើ print ទេអូខេ change allow ក៏ខ្ញុំអត់ដែរ change allow នេះបើសិនអ្នកគ្នាចង់ឲ្យគេ insert delete ឬក៏ rotate text អ្នកគ្នាយកអានេះមក
អានេះមានថាបើយើងយកអាណាមានន័យថា allow ដាក់ filling form ឬក៏ comment នៅលើ doc PDF របស់យើងគឺយើងអាចយកពួកអានេះបានអូខេតែខ្ញុំអត់ចង់ឲ្យគេ edit អីទាំងអស់ខ្ញុំយកពាក្យ none អូខេ ហើយកន្លែងនេះមួយទៀតគឺដូច enable copy text សម្រាប់គ្នាចង់ឲ្យគេ enable copy text កន្លែងនេះមកអូខេប៉ុន្តែបើសិនមកអ្នកគ្នាអត់ចង់ឲ្យគេ copy text copy អីទេគឺចង់ឲ្យតែ view ទេអូខេអ្នកគ្នាយកឲ្យលើទៅបាននេះអូខេអញ្ចឹងអានេះចេញប៉ុណ្្នឹងហើយឥឡូវឧទាហរណ៍ថាខ្ញុំយកប៉ុណ្្នេះសិនឧទាហរណ៍ខ្ញុំអត់ខ្វល់ពីកន្លែងនេះខ្ញុំយកប៉ុណ្្នេះសិនហើយនេះខ្ញុំយកណាន់អូខេហើយ restrict editing គឺយើងត្រូវដូរកន្លែងនេះមួយទៀតអូខេឥឡូវខ្ញុំ restrict វាហ្មងអូខេខ្ញុំ password ដាក់មក1 2 3 4 5 6 file អីចឹងទៅអូខេដាក់ icon ឲ្យលើអ្នកនេះអូខេខ្ញុំ save អូខេឥឡូវខ្ញុំបិទវាមកវិញអូខេខ្ញុំបើកឯកសារម្ដងទៀតអូខេអញ្ចឹងវា password đấy អូខេញ៉េអូខេអញ្ចឹង password កាត់បើកចេញឥឡូវទៅឲ្យខ្ញុំចង់ print នេះគឺចង់ print គឺអត់ឲ្យទេបើសិនណាចង់ print លុះត្រាតែត្រូវការ password អូខេហើយ password អា print ហ្នឹងគឺ password ផ្សេងពីអា password បើកមកមិញទៀតគឺខុសគ្នាអូខេអញ្ចឹងដាក់ password បានវា print កើតចុះឥឡូវឲ្យខ្ញុំ copy អូខេ copy ហើយខ្ញុំយក paste ឯនេះទីហោអូខេបានអញ្ចឹងមានថាកន្លែង copy យើងមិញនេះគឺយើងអត់បាន restrict វាទេអូខេឥឡូវខ្ញុំ edit អូខេគឺបានដូចគ្នាអូខេឥឡូវយើងទៅដាក់ security ម្តងទៀតគឺឲ្យគេ copy ទេណាគ្នាអូខេចុចទៅលើ protect ហ្នឹងមកហើយយកពាក្យថា security policy អូខេយើង check មកអូខេអញ្ចឹងជាក់ស្ដែងអ្នកគ្នាអាកន្លែងនេះគឺយើងបានធ្វើការដាក់អត់ឲ្យគេ edit ទៅលើរបស់យើងទេប៉ុន្តែដោយសារអីខ្ញុំ edit បានដោយសារមុនហ្នឹងគឺខ្ញុំធ្វើការដាក់ password កន្លែង print មិញនេះដោយសារហ្នឹងវាមួយគ្នាអូខេឥឡូវខ្ញុំបិទវាចោលវិញបិទឯកសារចោលវិញអូខេចានេះទៅពេលយើងដាក់ password ខុសគឺវាអត់ទៅទេគេខ្ញុំ edit អ្នកឃើញទេគឺវា load password មកអូខេអាហ្នឹងបើយើងដាក់ password print ឬក៏ដាក់ password អា copy edit អីហ្នឹងគឺវាដាក់ម្ដងទៅទាំងអស់ហើយអូខេឥឡូវគេហៅវាអត់មាន copy អញ្ចឹងទេប៉ុន្តែខ្ញុំចុច control C អូខេឥឡូវខ្ញុំចុច control C ខ្ញុំយក paste ក្នុង Word លុបនេះចោលសិនអូខេនៅពេលដែល paste ចូល Word គឺវា load អត់ចេញទេវាវិលអញ្ចឹងទៅហើយនៅលើនេះវា load password ឲ្យយើងចុចបញ្ជាក់ទៀតអូខេបើយើងចុច password ហ្នឹងទៅអានេះវាឲ្យយើង copy នេះឃើញទេគឺ copy បានខ្ញុំ paste ហើយតែ paste ទៅឃើញ paste វា load អញ្ចឹងហ្មងគឺវាឲ្យទៅអូខេអរគុណអ្នកគ្នាអញ្ចឹងមេរៀននេះគឺមានតែប៉ុណ្្នឹងទេបើសិនមកអ្នកគ្នាមានជាចម្ងល់អីអាច comment នៅក្នុងវីដេអូខាងក្រោមបានបាយបាយជួបគ្នានៅមេរៀនបន្ទាប់